ទាំងប្រងស្រីគ្រប់ប្រាងជិញរងធំសានតាមចិនចែតំណាក្រុមវងជាជារបងខ្មែរតែឈានបានថែគ្រាន់លំហែទៅទុងខាជាញារមកុំបងអងឡើយណាសិល្បាងខែមរាមាននំឡាយទៅកូនឡងសិល្បាងខែមរាមាននំឡាយទៅកូនឡងស្លាប់បានខែមរាមានដំណ័យទៅកូនឡងស្លាប់បានខែមរាមានដំណ័យទៅកូនឡងស្លាប់បានខែមរាមានដំណ័យទៅកូនឡង